បាទសូមជម្រាបសួរប្រិយមិត្តទស្សនិកជនដែលកំពុងទស្សនាកម្មវិធីព័ត៌មានរបស់ទូរទស្សន៍អនឡាញ VD ជាទីមេត្រីមានតការព័ត៌មានសំខាន់ៗសម្រាប់ថ្ងៃសុក្រទី22ខែមិថុនាឆ្នាំ2018នេះរួមមានលោកហ៊ុនសែនប្រតិកម្មនឹងការប្រៀបធៀបរូបលោកជាមួយនឹងលោកយ៉ងសង្កូម៉ាពលរដ្ឋពីសហគមន៍នៅភ្នំពេញជំរុញទៅរដ្ឋាភិបាលពន្យារដោះស្រាយបញ្ហាដីធ្លីប្រមុខរដ្ឋាភិបាលប្រកាសពីវិធានការទប់ស្កាត់ដំឡៃសាំងឡើងថ្លៃបាទរួមទាំងព័ត៌មានមួយចំនួនទៀតដែលនឹងជម្រាបជូនទស្សនិកជនជាបន្តបន្ទាប់បាទលំដាប់តទៅនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាបាទលោកអ្នកនាងព័ត៌មានជាដំបងនៅពេលនេះគឺនៅប៉ុន្មានថ្ងៃនេះគណៈបកប្រជាធិបតេយ្យមូលដ្ឋានដែលជាគណៈបកមួយដែលចូលរួមប្រកួតក្នុងការបោះឆ្នោតនៅពេលខាងមុខដែរនោះបានប្រៀបធៀបលក្ខណៈពិសេសរបស់ថ្នាក់ដឹកនាំរបស់ខ្លួនគឺលោកយ៉ងសង្កូម៉ាទៅនឹងមេដឹកនាំគណៈបកកាន់អំណាចគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនការប្រៀបធៀបនេះបានជំរុញឲ្យមានប្រតិកម្មពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃនេះបាទសូមទស្សនាសេចក្តីរាយការណ៍របស់លោកញឹមសុខនលោកនាយរដ្ឋមន្ត្រីហ៊ុនសែននឹងជាមេដឹកនាំបកកាន់អំណាចផងនោះបានប្រតិកម្មទៅនឹងការប្រៀបធៀបថាលោកមានលក្ខណៈសម្បត្តិអន់ជាងបេក្ខភាពនាយរដ្ឋមន្ត្រីគណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកបណ្ឌិតយ៉ងសង្កូម៉ាកាលពីថ្ងៃម្សិលមិញទំព័រ Facebook របស់គណៈបកប្រជាធិបតេយ្យមូលដ្ឋានបានបង្ហោះរូបលោកហ៊ុនសែនដាក់ទន្ទឹមគ្នានឹងលោកយ៉ងសង្កូម៉ាដោយប្រៀបធៀបពីលក្ខណៈសម្បត្តិខុសគ្នា7ប្រការឲ្យប្រជាពលរដ្ឋពិចារណាតាមការប្រៀបធៀបក្នុងគេហទំព័រ Facebook របស់គណៈបកប្រជាធិបតេយ្យមូលដ្ឋានគណៈបកប្រជាជនកម្ពុជាមាននាយរដ្ឋមន្ត្រីដែលដឹកនាំដោយលោកហ៊ុនសែននោះថាជានាយរដ្ឋមន្ត្រីងាកឆេះចំណែកឯបេក្ខភាពនាយរដ្ឋមន្ត្រីរបស់គណៈបកប្រជាធិបតេយ្យមូលដ្ឋានថាជានាយរដ្ឋមន្ត្រីងាកផ្ដាល់ចំណេះមួយវិញទៀតថាមេដឹកនាំបកកណ្ដាលអំណាចចូលចិត្តប្រើកម្លាំងមានបទពិសោធន៍ធ្វើសង្គ្រាមប្រើប្រព័ន្ធបញ្ជាពីលើទៅក្រោមចំណែកឯមេដឹកនាំគណៈបកប្រជាធិបតេយ្យមូលដ្ឋានវិញថាមានបទពិសោធន៍ផ្នែកអភិវឌ្ឍប្រើប្រព័ន្ធប្រជាធិបតេយ្យពីក្រោមមកលើជាដើមក៏ប៉ុន្តែលោកហ៊ុនសែនក្នុងពិធីចែកសញ្ញាបត្រដល់និស្សិតក្នុងរាជធានីភ្នំពេញនៅថ្ងៃសុក្រនេះបានប្រតិកម្មថាអ្នកដែលគេលើកកម្ពស់ថាមានលក្ខណៈសម្បត្តិខ្លាំងជាងលោកនោះលោកថាជាមនុស្សដែលលោកធ្លាប់បណ្ដោះបណ្ដាលឲ្យទទួលបានសញ្ញាបត្រផ្នែកបណ្ឌិតនៅប្រទេសអាល្លឺម៉ង់និងបានវាយបកវិញថាបណ្ឌិតរូបនេះទំនងជាមិនទាន់មានលទ្ធភាពធ្វើជានាយករដ្ឋមន្ត្រីដឹកនាំមនុស្សច្រើនលានអ្នកដោយលោកនោះទីអ្នកណាជាអ្នកធ្វើឲ្យគេខ្លាចទៅជាបណ្ឌិតឲ្យគេទៅជាបញ្ញវន្តនេះឈរនៅមុខនេះដែលគេកំពុងតែប្រៀបធៀបថាបេក្ខជនហ្នឹងអន់ជាងបេក្ខជនរបស់គេនោះតែបេក្ខជននេះហើយជាអ្នកដែលបានបដិបដាលបេក្ខជនមួយទៀតបេក្ខជនមួយទៀតត្រូវយល់អំពីអាកន្លែងហ្នឹងគួរឲ្យមានការខ្វះអៀនខ្លះផងឈួតកាលមិនតាន់បានធ្វើអីផងហើយចាំមើលកៅអីក្រោយថ្ងៃ29នោះស្លឹកឆ្នោតថ្ងៃទី29កៃឡូអាពេលហ្នឹងអួតវាជ្រុលទៅវាលើវាលើហើយខ្ញុំដឹងថាខ្ញុំដឹងថាម៉ាស៊ីនកិនស្រូវនៅតាណាប្រងលក់ដីនៅតាណាប្រងលក់គ្រាន់តែខ្ញុំមិនបោះលុយទៅទិញតែប៉ុណ្្នឹងទេខ្ញុំមិនបោះលុយទៅទិញតែប៉ុណ្្នឹងទេអ្នកនាំពាក្យគណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកសាមអ៊ីនអះអាងថាគោលនយោបាយរបស់គណៈបកនេះមិនបានចោទប្រកាន់ឬជេរប្រមាថលៀបពណ៌អ្នកដតីរួមទាំងលោកនាយរដ្ឋមន្ត្រីហ៊ុនសែនផងដែរក៏ប៉ុន្តែអ្នកនាំពាក្យរូបនេះអះអាងថាគណៈបកនេះនៅតែរសាសិទ្ធក្នុងការរិះគន់មេដឹកនាំជាដៃគូប្រកួតទោះបីជាប្រតិកម្មរបស់នាយរដ្ឋមន្ត្រីនៅពេលនេះបានបង្កជាការព្រួយបារម្ភខ្លះពីអនាគតរបស់គណៈបកនេះក៏ដោយយើងមានការបដិញ្ញាចិត្តខ្ពស់ក្នុងការប្រកួតប្រជែងតាមគោលការណ៍ប្រជាធិបតេយ្យសេរីភូប៉ាក់ហើយជាវិធានការប្រើអំពើហិង្សាផ្សេងៗអញ្ចឹងយើងជឿជាក់ទៅលើចេតនាល្អរបស់យើងយើងជឿជាក់ទៅលើអំពើល្អរបស់យើងហើយប្រសិនបើមានរឿងអ្វីកើតឡើងចំពោះ
ក្រុមយើងយើងទទួលយកហើយយើងមិនចាក់ចេញពីក្នុងប្រទេសកម្ពុជាទេអ្នកវិភាគនយោបាយលោកបណ្ឌិតមាសនេះហាក់មិនចាប់អារម្មណ៍ទៅនឹងប្រតិកម្មនេះទីដោយលោកអះអាងថាអ្នកនយោបាយខ្មែរភាគច្រើនវាយប្រហារគ្នាតែពីបញ្ហាបុគ្គលមិនសូវយកគោលនយោបាយទៅប្រកួតគ្នាដើម្បីជំរុញយន្តការប្រជាធិបតេយ្យនោះឡើយក៏ប៉ុន្តែលោកមាសនេះដាក់ការព្រួយបារម្ភថាគណៈបកនេះអាចប្រឈមទៅនឹងផ្លូវច្បាប់ទៅថ្ងៃអនាគតបើនៅតែរិះគន់ក្បាលម៉ាស៊ីនដឹកនាំរបស់គណៈបកកណ្ដាលអំណាចនោះដោយលោកថាបើប្រព័ន្ធតុលាការហាក់មិនទាន់ផ្ដល់ជំនឿដល់ប្រជាពលរដ្ឋគ្រប់និន្នាការនៅឡើយនោះរឿងបញ្ហាតុលាការនេះបើយើងមើលច្បាប់របស់គណៈបកនយោបាយសប្ដាហ៍ថ្ងៃនេះអ្នកដែលប្រឡូកខ្លួនយកមកធ្វើនយោបាយក្នុងប្រទេសខ្មែរហ្នឹងគឺត្រូវតែដាក់ខ្លួនឯងនៅក្នុងហានិភ័យមួយខ្ពស់បាទព្រោះអីដោយសារតែភាពមិនច្បាស់លាស់រវាងអភិក្រិតរបស់តុលាការហើយនិងអ្នកនយោបាយណាអញ្ចឹងនៅពេលខ្លះអ្នកនយោបាយនឹងអាចប្រើប្រាស់តុលាការដើម្បីធ្វើការចោទប្រកាន់ទៅលើនរណាមួយអាហ្នឹងយើងពិបាកនឹងទូទាយបានយ៉ាងណាក៏ដោយលោកហ៊ុនសែនក្នុងវិធីនោះដែរបានអំពាវនាវទៅគ្រប់គណៈបកនយោបាយដែលបានចូលរួមប្រកួតការបោះឆ្នោតឲ្យផ្សព្វផ្សាយលើកម្ពស់តែគោលនយោបាយរបស់ខ្លួនហើយថាកុំឲ្យបង្អាប់គោលនយោបាយរបស់គណៈបកដតីដើម្បីបញ្ជាការវាយបកវិញបាទក្រោយពីមានចំនួនដីធ្លីដ៏រ៉ាំរ៉ៃនៅក្នុងរាជធានីភ្នំពេញនៅថ្ងៃនេះអ្នកមានចំនួនដីធ្លីចំនួន2សហគមន៍បាននាំគ្នាទៅតវ៉ានៅមុខទីស្តីការគណៈរដ្ឋមន្ត្រីដែលថាដើម្បីជំរុញទៅរដ្ឋាភិបាលឲ្យពន្យារដោះស្រាយបញ្ហាដីធ្លីជូនពួកគេឲ្យបានមុនការបោះឆ្នោតថ្នាក់ជាតិដោយពួកគេអះអាងថាបច្ចុប្បន្ននេះកំពុងជួបបញ្ហាប្រឈមនឹងជីវភាពគ្រួសារនិងមិនមានលំនៅរស់នៅសមរម្យប៉ុន្តែអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីអះអាងថាលោកមិនមានកាតព្វកិច្ចដោះស្រាយបញ្ហានេះនោះទេបាទព័ត៌មាននេះរាយការណ៍ដោយលោកណាត់សុភិបអ្នកមានចំនួនដីធ្លីនៅបរិយាកាសនិងតំបន់បង្កក់ជាង60នាក់បានប្រមូលផ្ដុំគ្នានៅមុខទីស្តីការគណៈរដ្ឋមន្ត្រីដើម្បីជំរុញទៅរដ្ឋាភិបាលឲ្យពន្យារដោះស្រាយបញ្ហាដីធ្លីជូនពួកគេឲ្យបានឆាប់តំណាងសហគមន៍បរិយាកាសអ្នកស្រីភោគសុភិនបានរៀបរាប់ទាំងអ៊ូលដើមកថាប្រជាពលរដ្ឋជាង30គ្រួសារនៅបរិយាកាសដែលមិនទទួលបានសំណងនាំគ្នាឡើងមកតវ៉ានៅមុខទីស្តីការគណៈរដ្ឋមន្ត្រីនៅព្រឹកនេះគឺដើម្បីទាមទារឲ្យរដ្ឋាភិបាលជួយអន្តរាគមន៍ទៅសាលារាជធានីភ្នំពេញដើម្បីផ្ដល់សំណងជូនពួកគាត់ឲ្យបានឆាប់ខណៈបច្ចុប្បន្ននេះពួកគេកំពុងជួបបញ្ហាជីវភាពគ្រួសារបាទនិយាយទៅវេទនានិយាយរឿងកូនខ្ញុំចង់ស្រក់ទឹកភ្នែកខ្ញុំបាក់ចិត្តរឿងកូនបបាក់មែនតែនហ្មងហ្នឹងម៉ែឡៃដើរផ្លូវខោអត់មានលុយកូនរៀនចាខ្ញុំជាស្រីមេម៉ាយទៀតដើរតវ៉ាប្រហែល6 7ឆ្នាំហើយតែខ្ញុំបបាក់វេទនាហ្នឹងចំណែកតំណាងសហគមន៍បឹងកក់កញ្ញាអ៊ឹមស្រីទូចឯណោះវិញបានអះអាងថាប្រជាពលរដ្ឋដែលទទួលបានសំណងខ្លះនិងមិនទទួលបានសំណងជាង160គ្រួសារធ្លាប់ដាក់ញត្តិជាច្រើនដងទៅសាលាក្រុងក្រសួងដែនដីខតការឡៃនាយករដ្ឋមន្ត្រីជាច្រើនឆ្នាំមកហើយប៉ុន្តែរហូតមកដល់ពេលនេះមិនទាន់មានដំណោះស្រាយនៅឡើយករណីនេះកញ្ញាប្រមានថាបើមិនមានដំណោះស្រាយទេពួកគេនៅតែបន្តតវ៉ារហូតមានដំណោះស្រាយបើសិនជាអត់មានដំណោះស្រាយពួកខ្ញុំទាំងអស់គ្នានឹងបន្តការដើរតវ៉ាទៀតហើយស្វែងរកដំណោះស្រាយណាអ្នកនាំពាក្យប្រតិកម្មរហ័សទីស្តីការគណៈរដ្ឋមន្ត្រីលោកទិដ្ឋសុធាសូមមិនធ្វើការបកស្រាយជុំវិញការស្នើសុំរបស់សហគមន៍បរិយាកីឡានិងបង្កក់ដោយថាលោកមិនមានទូនេតិដោះស្រាយបញ្ហានេះទេខ្ញុំអត់អាចអធិប្បាយអីដែលខ្ញុំអត់បានដឹងរឿងហ្នឹងឯងធម្មតាគេមានគណៈកម្មការទទួលពាក្យបណ្ដឹងអីរឿងដីធ្លីក្នុងកិច្ចការងាររដ្ឋាភិបាលមានអ្នក
ធ្វើកិច្ចការមានផ្សេងរីឯអ្នកនាំពាក្យសាលារាជធានីភ្នំពេញលោកម៉េតមាសភក្តីបានបញ្ជាក់ថាសាលារាជធានីភ្នំពេញកំពុងយកចិត្តទុកដាក់ដោះស្រាយបញ្ហាសេះសល់ជូនសហគមន៍ទាំងពីរនេះប៉ុន្តែលោកថាបើប្រជាសហគមន៍ទាំងនោះមានចម្ងល់អាចទំនាក់ទំនងទៅសាលារាជធានីផ្ទាល់អាយអត់គាត់តាក់ទងមកត្រូវបន្ថែមទៀតណាគឺសរុបមកសម្រាប់បងប្អូនមកយើងខាងទាំងបរិយាកាសទាំងបឹងកក់ទាំងអីហ្នឹងគឺយើងកំពុងធ្វើការដោះស្រាយហ្នឹងហើយណាប្រធានគ្រប់គ្រងផ្នែកអង្កេតនៃអង្គការការពារសិទ្ធិមនុស្សលីកាដូលោកអំសំអាតមានប្រសាសន៍ថារដ្ឋាភិបាលគួរតែរកវិធីពន្យារដោះស្រាយបញ្ហាដីធ្លីជូនប្រជាពលរដ្ឋបរិយាកិលានិងបឹងកក់ទាំងនោះឲ្យអស់ដោយថាបើមិនដោះស្រាយជូនឲ្យអស់ទេជំងឺរ៉ាំរ៉ៃក្នុងសង្គមនៅតែបន្តកើតមានចូលមកយើងឃើញថាដូចបរិយាកាសជាពិសេសបឹងកក់អីមានការប្រើប្រាស់អំពើហិង្សាដើម្បីទប់ស្កាត់ការតវ៉ាមានការចាប់ខ្លួនអីជាបន្តបន្ទាប់អញ្ចឹងបើសិនជាមិនបានដោះបញ្ចប់ទេអាបញ្ហានេះវាកើតមានតទៅទៀតអញ្ចឹងអ្នកដែលរងគ្រោះគឺប្រជាពលរដ្ឋតែបាទកាលពីឆ្នាំ2003ក្រុមហ៊ុន Panimage របស់អ្នកស្រីសុយសុផានទទួលបានសិទ្ធិពីរដ្ឋាភិបាលធ្វើការអភិវឌ្ឍនៅសហគមន៍បរិយាកិលាដោយសន្យាសង់អគារចំនួន10ជូនប្រជាពលរដ្ឋ1776គ្រួសារវិញប៉ុន្តែក្រុមហ៊ុនសង់បានតែ8អគារក៏ផ្អាកដោយលើកហេតុផលថាក្រុមហ៊ុនខ្សែធនដោយឡែកកាលពីឆ្នាំ2011រដ្ឋាភិបាលបានចេញអនុក្រឹត្យមួយដោយបានកាត់ដីចំនួន 12.44 ហិកតាឲ្យប្រជាពលរដ្ឋជាង700គ្រួសារនៅតំបន់បឹងកក់ប៉ុន្តែអ្នកបឹងកក់ថា78ឆ្នាំហើយនៅតែមិនទាន់មានដំណោះស្រាយក្រោយមកនៅក្នុងវេទិកាជាតិលើកទី2ស្ដីពីការការពារនិងអភិវឌ្ឍធនធានធម្មជាតិនាថ្ងៃទី22ខែសីហាឆ្នាំ2017លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាផ្ទាល់មាត់ឲ្យអភិបាលរាជធានីភ្នំពេញថ្មីគឺលោកឃួងស្រេងត្រូវដោះស្រាយបញ្ហាចំនួនដីធ្លីនៅតំបន់បឹងកក់ឲ្យអស់ខណៈបច្ចុប្បន្នតំណាងអ្នកមានចំនួនដីធ្លីនៅតំបន់បឹងកក់ជាង160គ្រួសារនៅតែអះអាងថាពួកគេមិនទាន់ទទួលបានយុត្តិធម៌នៅឡើយបាទលោកនាងតម្លៃប្រេងឥន្ធនៈនៅលើទីផ្សារកម្ពុជានាពេលបច្ចុប្បន្នកំពុងបង្កការលំបាកដល់ពលរដ្ឋជាខ្លាំងខណៈដែលពលរដ្ឋកំពុងមានការបារម្ភបែបនេះនៅថ្ងៃនេះនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសថារដ្ឋាភិបាលកំពុងរៀបចំវិធានការថ្មីដើម្បីបញ្ចុះតម្លៃប្រេងសាំងដោយថាចាប់ពីថ្ងៃទី1ខែកក្កដាខាងមុខតម្លៃសាំងនៅលើទីផ្សារកម្ពុជាទាំងអស់នឹងចុះបាន160រៀលបាទសូមទស្សនាសេចក្តីរាយការណ៍របស់ខ្ញុំបាទដូចតទៅនាយករដ្ឋមន្ត្រីកម្ពុជាប្រកាសពីវិធានការក្នុងការបញ្ចុះតម្លៃប្រេងសាំងខណៈលោកថារយៈពេល5ខែនេះរដ្ឋបានចំណាយថវិកា783លានដុល្លារនៅក្នុងការរក្សាតម្លៃសាំងឲ្យមានលំនឹងដូចបច្ចុប្បន្ននៅក្នុងវិធីចែកសញ្ញាបត្រដល់និស្សិតសាកលវិទ្យាល័យភូមិន្ទភ្នំពេញនៅព្រឹកថ្ងៃទី22មិថុនានេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានឲ្យដឹងថាក្នុងរយៈពេល5ខែដើមឆ្នាំ2018នេះរដ្ឋាភិបាលបានបញ្ចេញសាច់ប្រាក់783លានដុល្លារដើម្បីរក្សាលំនឹងថ្លៃសាំងហើយនាពេលខាងមុខរដ្ឋាភិបាលនឹងមានវិធានការដោយផ្លាស់ប្តូរការគិតពន្ធថ្មីបញ្ចុះតម្លៃពន្ធអាករពិសេសទៅលើប្រេងសាំងនិងជំរុញឲ្យមានការចូលរួមពីក្រុមហ៊ុនឯកជននៅក្នុងការបញ្ចុះតម្លៃតាមរយៈការផ្លាស់ប្តូរប្រព័ន្ធថ្មីនេះលោកនាយករដ្ឋមន្ត្រីបានឲ្យដឹងថារដ្ឋនឹងខាតបង់ថវិកាជាង33លានដុល្លារបន្ថែមទៀតក្នុងមួយឆ្នាំដើម្បីបញ្ចុះតម្លៃសាំងចំនួន160រៀលក្នុង1លីត្រចាប់ពីថ្ងៃទី1ខែកក្កដាខាងមុខនៅពេលកំពុងនេះត្រូវរៀបចំដើម្បីដាក់ឲ្យដំណើរការនៅតម្លៃប្រេងថ្មីដែលចាប់ផ្ដើមដោយចូលរួម2រដ្ឋកាត់បន្ថយ
នៅប្រាក់ចំនួន30លានដុល្លារដើម្បីបញ្ចូលមកឲ្យការទម្លាក់ថ្លៃប្រេងឯខាងផ្នែកឯកជនក៏មានទំនងបាបាគ្នាដែលត្រូវកាត់បន្ថយប្រមាណជា30លានដុល្លារដែរដើម្បីធ្វើឲ្យប្រេង1លីត្រចុះបាន160រៀល60រៀល160រៀលវាតិចក៏ប៉ុន្តែគិតមើលចុះឡានខ្លះចាក់ម្ដង20លីត្រប្រធានសមាគមប្រជាធិបតេយ្យឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធលោកវុនពៅបានសាទរចំពោះចំណាត់ការរបស់រដ្ឋាភិបាលនៅពេលនេះតែលោកថាគួរតែបញ្ចុះឲ្យបានច្រើនជាងនេះទៅទៀតយើងគិតថា160រៀលបើសិនជាប្រៀបធៀបតម្លៃប្រេងតនេះសប្តាហ៍នេះវា4000ជាងទៅហើយប៉ុន្តែវាជាជំហានដំបូងដែលប្រមុខរដ្ឋាភិបាលលោកបានចេញមកតាក់ទងអន្តរាគមទៅលើតម្លៃប្រេងឥន្ធនៈនេះហើយអ្វីដែលយើងចង់បានគឺចង់ឲ្យតម្លៃប្រេងឥន្ធនៈស្រុកខ្មែរនោះលក់ត្រឹមថ្លៃ1លីត្រត្រឹម3500រៀលអាហ្នឹងគឺជាចំណុចមួយដែលយើងដាក់ទៅបំផុតដែលជាចំណុចដែលយើងគិតថាវាមានភាពប្រសើរណាតម្លៃប្រេងសាំងបច្ចុប្បន្ននៅរក្សាតម្លៃពី4000ដល់4300រៀលចំពោះសាំងធម្មតាហើយសាំងសុភែនៅចន្លោះពី4100រៀលដល់4500រៀលយោងតាមគេហទំព័រ globalpetrolprice.com តម្លៃប្រេងឥន្ធនៈនៅកម្ពុជាមានតម្លៃ 1.07 ដុល្លារនៅក្នុង1លីត្រស្ថិតនៅលំដាប់លេខរៀងទី7នៅក្នុងបណ្ដាប្រទេសនៅអាស៊ានខណៈតម្លៃប្រេងសាំងនៅប្រទេសប្រ៊ុយណេមានតម្លៃ 0.51 ដុល្លារនៅក្នុង1លីត្រហើយប្រទេសសិង្ហបុរីមានតម្លៃ 1.60 ដុល្លារនៅក្នុង1លីត្រតម្លៃប្រេងឥន្ធនៈនៅក្នុងឆាកអន្តរជាតិជាមធ្យមមានតម្លៃ 1.16 ដុល្លារដែលប្រហែលទៅនឹង4690រៀលបាទទស្សនិកជនសម្ដេចក្រមព្រះនរោត្តមរណរដ្ឋបានផ្ដាំផ្ញើពីទីក្រុងបាងកកឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតនៅខែកក្កដាខាងមុខនេះខណៈដែលព្រះអង្គកំពុងសម្រាប់ព្យាបាលរបួសនៅទីនោះណែនាំពាក្យគណៈបកហ្វុនស៊ីមពេចលោកញ៉េប៊ុនចិនបានថ្លែងប្រាប់វិសុបរទេសដែលផ្សាយជាខេមរៈភាសាមួយកាលពីម្សិលមិញថាសម្ដេចក្រមព្រះបានប្រាប់លោកពីស្ថានភាពសុខភាពរបស់ទ្រង់បានធូរស្បើយហើយស្របពេលជាមួយគ្នានេះទ្រង់ក៏បានផ្ដាំផ្ញើឲ្យប្រជាពលរដ្ឋនាំគ្នាទៅចូលរួមបោះឆ្នោតនៅពេលខាងមុខនេះផងដែរទោះជាយ៉ាងណាក៏ដោយលោកញៀបប៊ុនចិនមិនទាន់អាចបញ្ជាក់បានទេថាតើសម្ដេចក្រមព្រះនឹងយាងចេញពីមន្ទីរពេទ្យនៅពេលណានោះទេសម្ដេចក្រមព្រះនរោត្តមរណរដ្ឋបានជួបគ្រោះថ្នាក់ចរាចរណ៍កាលពីថ្ងៃទី17ខែមិថុនាខណៈដែលទ្រង់យាងទៅជួបសម្ដេចសម្ដាលជាមួយនឹងពលរដ្ឋនៅក្នុងខេត្តព្រះសីហនុកាលពីខែតុលាឆ្នាំ2017កន្លងទៅគណៈបកហ្វុងស៊ីមពេចរបស់សម្ដេចក្រមព្រះនរោត្តមរណរដ្ឋនិងប្រធានគណៈបកយុវជនកម្ពុជារបស់លោកពេជ្រស្រស់បានដាក់ពាក្យប្តឹងទៅក្រសួងមហាផ្ទៃសូមរំលាយអតីតគណៈបកសង្គ្រោះជាតិដែលជាលទ្ធផលអតីតគណៈបកប្រឆាំងមួយនេះត្រូវបានតុលាការប្រកាសរំលាយកាលពីថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017សូមស្វាគមន៍មកកាន់ប្រព័ន្ធឆ្លើយព័ត៌មានជាសម្លេង VOD ដើម្បីប្រើប្រាស់ប្រព័ន្ធឆ្លើយតបជាសម្លេងលោកអ្នកគ្រាន់តែទូរស័ព្ទទៅលេខ070 221 132រួចស្ដាប់តាមការណែនាំដូចខាងក្រោមសូមចុចលេខ1សម្រាប់ព័ត៌មានថ្មីៗសូមចុចលេខ2សម្រាប់ព័ត៌មានវិភាគសូមចុចលេខ3សម្រាប់ព័ត៌មានបទយកាលោកអ្នកក៏អាចស្ដាប់ឡើងវិញនៅព័ត៌មានទាំងអស់ដែលគ្រាន់តែលោកអ្នកចុចសញ្ញាផ្កាយនៅក្នុងប្រព័ន្ធឆ្លើយព័ត៌មានជាសម្លេងនេះលោកអ្នកក៏អាចរាយការណ៍ព័ត៌មានទាន់ហេតុការណ៍ផ្សេងៗមកកាន់ក្រុមអ្នកយកព័ត៌មានរបស់ VOD ដែលគ្រាន់តែលោកអ្នកស្ដាប់តាមការណែនាំរួចចុចលេខ4ហើយចាប់ផ្ដើមរាយការណ៍ព័ត៌មានរបស់លោកអ្នកបន្ទាប់ពីឮសំឡេងប៊ីបហើយពេលដែលលោកអ្នកបញ្ចប់ការរាយការណ៍ហើយនោះលោកអ្នកគ្រាន់តែចុចសញ្ញាត្រង់ជ្រុងដើម្បីបញ្ចប់ជាការស្រេចព័ត៌មានបន្ថែមពីប្រព័ន្ធឆ្លើយព័ត៌មានជាសំឡេង VOD សូមទូរស័ព្ទមកកាន់060 412 999
បាទលោកអ្នកនាងព័ត៌មានជាតិចុងក្រោយនៅពេលនេះគឺធនាគារពិភពលោកបានផ្តល់កម្ចី110លានដុល្លារអាមេរិកបន្ថែមដើម្បីអភិវឌ្ឍផ្លូវជាតិលេខ4ធនាគារពិភពលោកបានសម្រេចផ្តល់កម្ចីឥតការប្រាក់បន្ថែមចំនួន110លានដុល្លារដើម្បីអភិវឌ្ឍនិងបង្កើនគុណភាពផ្លូវជាតិលេខ4ពីរាជធានីភ្នំពេញទៅខេត្តព្រះសីហនុតាមរយៈសេចក្តីប្រកាសមួយកាលពីថ្ងៃម្សិលមិញធនាគារពិភពលោកបានអះអាងថាក្រោមជំនួយហិរញ្ញប្បទានបន្ថែមនេះបណ្ដោយផ្លូវជាតិលេខ4ដែលមានចម្ងាយ200គីឡូម៉ែត្រនឹងត្រូវបង្កើនគុណភាពប្រសើរជាងមុនតាមរយៈការអ៊ុតកៅស៊ូថ្មីការរៀបចំឡើងវិញនៅប្រព័ន្ធលូការរៀបចំនៅចិញ្ចើមផ្លូវទាំងសងខាងនិងការធ្វើស្ពាននៅក្នុងតំបន់ងាយលិចទឹកនៅតាមដងផ្លូវនេះបាទតាមសេចក្តីប្រកាសហិរញ្ញប្បទាននេះគឺបន្ទាប់ពីធនាគារពិភពលោកបានអនុម័តគម្រោងគ្រប់គ្រងផ្លូវថ្នល់ជំហានទី2កាលពីខែឧសភាឆ្នាំ2016ក្នុងគោលដៅកែលម្អផ្លូវជាតិនៅក្នុងខេត្តកំពតខេត្តព្រះសីហនុខេត្តត្បូងឃ្មុំនិងខេត្តក្រចេះគម្រោងមួយនេះក៏មានគោលដៅឆ្លើយតបភ្លាមៗក្នុងករណីស្ថានភាពមានវិបត្តិឬស្ថានភាពបន្ទាន់ចាំបាច់ណាមួយបាទលោកអ្នកនាងព័ត៌មានជាតិនៅពេលនេះចាប់តែប៉ុណ្ណេះបន្ទាប់ពីព័ត៌មានអន្តរជាតិលោកអ្នកនាងនៅបានទស្សនាបទសម្ភាសន៍មួយអំពីផ្នត់គំនិតអាត្មានិយមនៅក្នុងសង្គមខ្មែរបាទព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដោយលោកពៅមេតាសម្រាប់ព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិនៅថ្ងៃនេះផ្ដោតសំខាន់ទៅលើចិនកំពុងតែអូសទាញកូរ៉េខាងជើងឲ្យបដូររបបនៃការដឹកនាំនៅចុងឆ្នាំ2017គឺជាពេលវេលាមួយដែលកូរ៉េខាងជើងនិងសហរដ្ឋអាមេរិកមានការប្រឈមមុខដាក់គ្នាយ៉ាងខ្លាំងបំផុតរហូតដល់សហរដ្ឋអាមេរិកត្រៀមប្រើប្រាស់កម្លាំងវាយប្រហារហើយអាមេរិកក៏បានជំរុញដល់សម្ព័ន្ធមិត្តផ្សេងទៀតឲ្យដាក់សម្ពាធដូចគ្នានេះដែរអាមេរិកក៏បានជំរុញឲ្យចិនជាប្រទេសដែលស្និទ្ធទាំងផ្នែកសេដ្ឋកិច្ចនិងនយោបាយជាមួយកូរ៉េខាងជើងឲ្យជួយដាក់សម្ពាធដើម្បីឲ្យរបបទីក្រុងព្យុងយ៉ាងរំលាយចោលកម្មវិធីអាវុធនុយក្លេអ៊ែរកុំឲ្យគំរាមកំហែងដល់ឧបទ្វីបកូរ៉េគណៈអង្គការសហប្រជាជាតិនិងបណ្ដាប្រទេសផ្សេងផ្សេងទៀតចាប់ដើមដាក់សម្ពាធកាន់តែខ្លាំងនៅចុងឆ្នាំ2017ចិនក៏ចាប់ដើមដាក់សម្ពាធលើកូរ៉េខាងជើងដូចគ្នាដែរក្រោយការបញ្ជាក់ជំហរមាំរបស់ចិនក្នុងការដាក់សម្ពាធកូរ៉េខាងជើងក៏បានបង្ហាញការដូរឥរិយាបថងាកទៅរកការចរចាជាមួយដៃគូជំនួសផ្សេងផ្សេងទៀតរួមទាំងសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងក្រោយមកស្ថានភាពជំនួសនៅក្នុងតំបន់ហាក់មានការធូរស្រាលបន្តិចលោកគីមចុងអ៊ុនបានយល់ព្រមចូលតុចរចាជាមួយមេដឹកនាំកូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិកនៅដើមឆ្នាំ2018ប៉ុន្តែក្រោយពេលដែលមានការយល់ព្រមកំណត់ថ្ងៃជួបគ្នាជាមួយមេដឹកនាំកូរ៉េខាងត្បូងនិងមេដឹកនាំអាមេរិកលោកគីមចុងអ៊ុនបានធ្វើដំណើរតាមរថភ្លើងដោយសម្ងាត់ទៅកាន់ទីក្រុងប៉េកាំងកាលពីថ្ងៃទី28ខែមីនាប៉ុន្តែក្រោយមកមួយថ្ងៃក៏មានការបែកធ្លាយព័ត៌មានទាំងនេះរហូតដល់ថ្ងៃទី18ខែមេសាលោកស៊ីជីនពីងក៏បានធ្វើដំណើរទស្សនកិច្ចជាលើកដំបូងរបស់លោកទៅកាន់ទីក្រុងព្យុងយ៉ាងវិញក្រោយមកទៀតមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនមានការជួបជាប្រវត្តិសាស្ត្រពីរផ្សេងទៀតគឺជួបជាមួយមេដឹកនាំកូរ៉េខាងត្បូងលោកមូនជេអ៊ីននៅថ្ងៃទី27ខែមេសានិងជួបជាមួយប្រធានាធិបតីអាមេរិកនៅថ្ងៃទី12ខែមិថុនាអ្វីដែលគួរកត់សម្គាល់នោះគឺនៅពេលដែលលោកគីមចុងអ៊ុនធ្វើដំណើរទៅជួបជាមួយលោកដូណាល់ត្រាំនៅប្រទេសសិង្ហបុរីគឺជិះយន្តហោះរបស់ចិនបន្ទាប់មកទៀតនៅថ្ងៃទី19និងថ្ងៃទី20ខែមិថុនាលោកគីមចុងអ៊ុនបានដឹកនាំគណៈប្រតិភូទៅជួបលោកស៊ីជីនពីងនៅទីក្រុងប៉េកាំងម្ដងទៀតជំនួបវិលចុះវិលឡើងនេះហាក់ដូចជាលោកគីមចុងអ៊ុន
ទៅសុំយោបល់ពីលោកស៊ីជីនពីងមុនពេលជួបចរចាជាមួយដៃគូជម្លោះហើយបន្តមកក្រោយមានការជួបចរចារួចហើយក៏ទៅរាយការណ៍ប្រាប់លោកស៊ីជីនពីងម្ដងទៀតនៅក្នុងដំណើរទស្សនកិច្ចលើកទី3របស់លោកគីមចុងអ៊ុនទៅកាន់ទីក្រុងប៉េកាំងចាប់ពីថ្ងៃអង្គារដល់ថ្ងៃពុធនៅក្នុងសប្តាហ៍នេះលោកស៊ីជីនពីងបានជំរុញឲ្យលោកគីមចុងអ៊ុនដូររបបដឹកនាំពីរបបផ្ដាច់ការទៅកាន់របបសង្គមនិយមដោយប្រទេសចិនវិញក្រោមហេតុផលថាដើម្បីងាយស្រួលក្នុងការដឹកនាំនិងងាយស្រួលក្នុងការសហការរវាងប្រទេសទាំងពីរចំណែកមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនបានបញ្ញាថានឹងធ្វើតាមការស្នើឡើងនេះលោកក៏បានបន្តថាចិននិងកូរ៉េខាងជើងគឺជាប្រទេសជិតខាងគ្នាមានភាពស្និទ្ធស្នាលនិងជួយគ្នាទៅវិញទៅមកដោយគ្រួសារតែមួយបាទស្របពេលដែលរបាយការណ៍មួយចំនួនបង្ហាញពីភាពរីកចម្រើនចំណាយផ្លូវថ្នល់និងអាគារនានាក៏កាន់តែរីកដុះដាលដែរនោះមានការលើកឡើងពីអ្នកស្រាវជ្រាវបញ្ហាសង្គមមួយចំនួនថាផ្នត់គំនិតអាត្មានិយមកាន់តែកើនឡើងនៅក្នុងសង្គមបច្ចុប្បន្នតើការកើនឡើងនៃគំនិតអាត្មានិយមមានផលប៉ះពាល់អ្វីខ្លះដល់សង្គមទាំងមូលបាទសូមទស្សនាបទសម្ភាសន៍រវាងអ្នកយកព័ត៌មាន VOD លោកពៅមេតានិងលោកបណ្ឌិតប៉ាចន្ទរឿនប្រធានមជ្ឈមណ្ឌលទស្សនវិជ្ជាអនុវត្តនិងសិលធម៌កម្ពុជាដូចតទៅបាទជាកិច្ចចាប់ដើមសូមលោកប៉ាចន្ទរឿនជួយបកស្រាយថាកត្តាអ្វីខ្លះដែលនាំឲ្យមានគភាពអាត្មានិយមឬគំនិតអាត្មានិយមនៅក្នុងផ្នត់គំនិតនៃសង្គមយើងបាទបាទអរគុណបាទមុនដំបូងខ្ញុំសូមបង្ហាញអំពីនយមន័យសិនបាទភាពអាត្មានិយមនេះគឺសំដៅទៅលើការឲ្យតម្លៃទៅលើប្រយោជន៍ទៅលើសេចក្តីប៉ងប្រាថ្នាចំណង់ចំណូលចិត្តឬក៏មហិច្ឆតារបស់ខ្លួននឹងលើសអំពីអ្វីៗទាំងអស់បាទមានន័យថាធ្វើអ្វីមួយការធ្វើអ្វីមួយគិតតែពីប្រយោជន៍ខ្លួនឯងមិនគិតពីប្រយោជន៍រួមឬក៏ប្រយោជន៍អ្នកដទៃឡើយភាពអាត្មានិយមគឺជាធម្មជាតិមួយរបស់មនុស្សម្នាក់ៗសុទ្ធតែមានតិចឬក៏ច្រើនហើយសង្គមណាក៏មានមនុស្សអាត្មានិយមដែរបាទគ្រាន់ថាសង្គមខ្លះមានមនុស្សបែបអាត្មានិយមនេះតិចសង្គមខ្លះមានច្រើនប៉ុន្តែចំណុចមួយគួរឲ្យចាប់អារម្មណ៍គឺតាមការស្រាវជ្រាវមួយចំនួនបង្ហាញថាសង្គមដែលមានមនុស្សអាត្មានិយមតិចសង្គមនោះមានការអភិវឌ្ឍលឿនហើយនឹងមានការអភិវឌ្ឍយូរអង្វែងបាទនៅក្នុងប្រទេសកម្ពុជាយើងខ្ញុំអាចនិយាយបានថាភាពអាត្មានិយមនឹងគឺចាប់បដិសន្ធិខ្លាំងជាពិសេសនៅក្នុងសម័យប៉ុលពតដែលជាសម័យមួយដែលគេរៀបចំឲ្យមនុស្សនឹងរស់នៅដាច់បែកបន្លាយពីគ្នាជាពិសេសគឺឲ្យម្នាក់ម្នាក់ធ្វើម៉េចប្រឹងឲ្យតែខ្លួនឯងរស់ដែលភាសានៅក្នុងសម័យនោះគេប្រើពាក្យថាក្បាលឯណាសក់ឯណឹងបាទក្រោយសម័យប៉ុលពតមកយើងឃើញថាប្រជាជនយើងមួយចំនួនក៏បានងាកផុតពីការរំលោភបែបអាត្មានិយមប៉ុន្តែអ្នកខ្លះទៀតហ្នឹងក៏នៅជោគជាំជាមួយនឹងផ្នែកគំនិតនៃការរំលោភបែបនេះនៅឡើយជាក់ស្ដែងយើងមើលនៅក្នុងសង្គមយើងបច្ចុប្បន្នយើងឃើញថាប្រជាជនយើងបើសិនជាយើងមើលទស្សនវិជ្ជាមួយជ្រុងមួយនៃសង្គមមើលទៅលើការបើកបរបើប្រៀបធៀបការបើកបរនៅទីក្រុងភ្នំពេញយើងនៅទីក្រុងបាងកកយើងឃើញថាមិនមែនថាលើកតម្កើងជនជាតិថៃទេប៉ុន្តែនៅទីក្រុងបាងកកទោះបីមានការស្ទះមានការអីគឺប្រជាជនគេបើកបរមានបែបមានផែនមានជួរមានអីត្រឹមត្រូវអ្នកណាមកមុននៅខាងមុខអ្នកណាមកក្រោយនៅបន្តបន្ទាប់អ្នកណាមកមុនទៅមុនអ្នកណាមកក្រោយទៅក្រោយដោយឡែកនៅក្នុងទីក្រុងភ្នំពេញយើងឃើញជារួមគឺប្រជាជនយើងភាគច្រើនគាត់បើកបជ្រៀតគ្នា
មានន័យថារលយកមកធ្វើម៉េចឲ្យទៅទៅបានគឺគាត់ធ្វើហ่ะបាទទស្សនវិជ្ជមួយទៀតនៅក្នុងសង្គមយើងនេះយើងឃើញថាអំពើពុករលួយគឺជាភាពអសកម្មមួយដែលបង្កនៅផលវិបាកជាច្រើនដល់សង្គមដែរហើយអ្នកជំនាញបានរកឃើញថាបុគ្គលដែលប្រព្រឹត្តអំពើពុករលួយគឺជាបុគ្គលដែលមានភាពអាត្មានិយមក្រាស់គាត់អាចបញ្យល់បានណាហេតុអីបានគាត់សង្កល់ថាអត់ពុករលួយគឺមានភាពអាត្មានិយមបើសិនជាបុគ្គលដែលប្រព្រឹត្តអំពើពុករលួយនោះគាត់មិនមានភាពអាត្មានិយមទេគាត់លូកដៃគាត់มันអាចបិទភ្នែកទទួលឬក៏ធ្វើអំពើពុករលួយកើតទេបាទសរុបមកវិញថាហេតុផលចម្បងចម្បងអីដែលជំរុញឲ្យភាពអាត្មានិយមនោះមានហេតុផលមួយចំនួនដែលនាំឲ្យបុគ្គលម្នាក់មានភាពអាត្មានិយមគឺទីមួយតកតទៅនឹងកត្តាផ្លូវចិត្តរបស់គាត់កត្តាផ្លូវចិត្តរបស់គាត់គាត់មានអារម្មណ៍ថាជីវិតគាត់នឹងមិនមានសុខសន្តិភាពគាត់មានការភ័យព្រួយច្រើនបើសិនជាយើងនិយាយនៅក្នុងនៃព្រះពុទ្ធសាសនាគឺដោយសារតែបុគ្គលនឹងមានភាពលោភលន់ច្រើនមានទោសៈនឹងខ្លាំងពេកមានកំហឹងមានចិត្តច្នៃមានចិត្តស្អប់មានចិត្តចង់កំទេចគេចង់បំផ្លាញគេនឹងច្រើនវិវត្តមករយៈកាលចុងក្រោយចាប់ពីយើងអាចសន្មតថាចាប់ពី93មកចុះពេលដែលយើងមានការបោះឆ្នោតស្ថិតិសញ្ញាក្រុងប៉ារីសហើយចឹងមក91រហូតដល់ពេលបច្ចុប្បន្នមានភាពប្រែប្រួលមិនដែរពីអាត្មានិយមចេះសាមគ្គីគ្នាហើយបែងចែកភាពអាត្មានិយមក៏តែប្រយោជន៍តខ្លួននោះតាមការសង្កេតរបស់ខ្ញុំយើងមិនអាចយកសម័យប៉ុលពតមកប្រៀបធៀបបានទេវាព្រោះតែគឺជាសម័យដែលខ្មែរយើងនៅឆ្នាំ0ហើយបាទប៉ុន្តែក្រោយឆ្នាំ93មកជាពិសេសក្នុងរយៈពេល10 15ឆ្នាំចុងក្រោយនេះឃើញថាភាពអាត្មានិយមនោះហាក់បីដូចជាដុះដាលខ្លាំងមែនទែននៅក្នុងសង្គមយើងជាពិសេសខ្ញុំឆ្លុះបញ្ចាំងទៅលើចំណុចអវិជ្ជមាននៅក្នុងសង្គមដូចជាយើងមានអំពើហិង្សានឹងការជាច្រើនអំពើពុករលួយនឹងការតែក្រាស់ជាក់ស្ដែងឧទាហរណ៍តាក់ទងនឹងការរំលោភអំពានដីធ្លីការយកដីយកធ្លីរបស់អ្នកដតីនឹងគឺជាឧទាហរណ៍ដ៏ជាក់ស្ដែងមួយបង្ហាញអំពីទស្សនវិជ្ជានៃការកើនឡើងនៃការរស់នៅបែបអាត្មានិយមរបស់ប្រជាជនយើងមួយចំនួនបាទហើយមិនតែជាអាត្មានិយមបែបកម្រិតតូចតាចត្រឹមតែរស់នៅក្នុងលក្ខណៈជាបុគ្គលសាមញ្ញទេមានលហូតដល់បុគ្គលដែលកាន់អំណាចនិងអ្នកមានមុខរបរឬក៏ធនធានជាច្រើននៅក្នុងសង្គមផងលទ្ធផលបែបនេះបើសិនបើវាកាន់តែវិវត្តទៅហើយកាន់តែច្រើនទៅច្រើនទៅវាចេះអតិពលយ៉ាងម៉េចនៅក្នុងសង្គមបច្ចុប្បន្នហើយនៅទៅអនាគតភាពអាត្មានិយមកាលណាវាមានកម្រិតកាន់តែខ្លាំងធ្វើឲ្យសង្គមមួយកាន់តែឈានទៅរកភាពអន្តរាយដែលយើងតែងតែនិយាយថាបុគ្គលអាត្មានិយមគាត់ហ៊ានទៅដុតផ្ទះអ្នកដតីដើម្បីចំអិនពងមាន់មួយជាមហូបរបស់គាត់អត់ខ្វល់ពីទុកអត់ខ្វល់អំពីអ្នកណាស្លាប់រស់អីយ៉ាងម៉េចក៏គាត់អត់ខ្វល់ដែររហូតដល់គេអាចធ្វើអ្វីទាំងអស់រហូតដល់មានអាចឈានទៅដល់ការលុបជាតិឬក៏បំផ្លាញជាតិដើម្បីតែសម្រេចគោលបំណងនៃមហិច្ឆតារបស់ខ្លួនបានអ្វីជាដំណោះស្រាយដែលគិតថាសង្គមគួរតែយកចិត្តទុកដាក់ហើយត្រូវរដោះស្រាយគួរចាប់ផ្ដើមពីចំណុចណាទៅដំណោះស្រាយមានធាតមួយចំនួនបាទទី1គឺត្រូវតែរឹតបន្តឹងការអនុវត្តច្បាប់មានតែនីតិត្រិតិរដ្ឋទេបាទគឺត្រូវបនុះទាំងអស់នឹងត្រូវនៅក្រិតក្រមអំណាចនៃច្បាប់បាទនៅពេលដែលច្បាប់ការអនុវត្តច្បាប់តឹងរឹងទៅអ្នកដែល
មានភាពអាត្មានិយមនឹងជាពិសេសនៅក្នុងការប្រព្រឹត្តអំពើមួយចំនួនដែលផ្ទុយនឹងច្បាប់គាត់នឹងមានការខ្លាចរអាទី2លើកម្ពស់ការយល់ដឹងនិងការប្រំប្រែងសិលធម៌ដើម្បីឲ្យពលរដ្ឋឬក៏ប្រជាជនទូទៅនឹងមានការយល់ដឹងជាពិសេសគឺវិបាកនៃការរស់នៅបែបអាត្មានិយមតែខ្ញុំតែងតែនិយាយប្រាប់សិស្សនិងយុវជនដែលខ្ញុំធ្វើការជាមួយថាបើសិនជាយើងចង់រស់នៅបែបអាត្មានិយមយើងនឹងរស់នៅតែឯងប៉ុន្តែបើសិនជាយើងចង់រស់នៅយូរអង្វែងយើងត្រូវចេះរស់នៅជាមួយគ្នាបាទជាការពិតគឺមនុស្សយើងម្នាក់ម្នាក់តែងធ្វើអីតែងតែគិតប្រយោជន៍បាទប៉ុន្តែប្រយោជន៍វាមានប្រយោជន៍ផ្ទាល់ខ្លួននិងប្រយោជន៍រួមបើសិនជាយើងធ្វើអ្វីមួយដែលមិនគិតប្រយោជន៍ផ្ទាល់ខ្លួនមានន័យថាយើងបំផ្លាញខ្លួនឯងដោយផ្ទាល់ប៉ុន្តែបើសិនជាយើងធ្វើហើយយើងអត់គិតពីប្រយោជន៍រួមនោះទង្វើរបស់យើងអាចជាចំណែកមួយដែលបំផ្លាញយើងដោយប្រយោលនៅក្នុងករណីពិសេសខ្លះទៀតគឺយើងត្រូវតែលះបង់ប្រយោជន៍ផ្ទាល់ខ្លួនដើម្បីប្រយោជន៍រួមផងដែរបុគ្គលសាធារណៈដែលមានឥទ្ធិពលក្នុងសង្គមយើងបច្ចុប្បន្នគឺជាដើរតួនាទីសំខាន់ណាស់ដែលគាត់ធ្វើជាគំរូនៃអាភិបចាប់ដើមចំណុចទាំងអស់នេះបាទជាការពិតបាទគឺសង្គមយើងគឺជាសង្គមដែលជាចិត្តមើលលើមានន័យថាប្រជាជនធម្មតាជាចិត្តមើលទៅអ្នកដឹកនាំជាចិត្តមើលទៅលើប្រធានឬក៏អ្នកការអំណាចបើសិនជាអ្នកការអំណាចមេដឹកនាំដែលជាបុគ្គលសាធារណៈនឹងធ្វើជាគំរូល្អខ្ញុំជឿថាប្រជាជនសាមញ្ញគាត់នឹងខិតខំធ្វើត្រង់ត្រាប់តាមបាទដោយសារកម្មវិធីបទសម្ភាសឈានដល់ទីបញ្ចប់ទៅហើយក៏សូមថ្លែងអំណរគុណដល់លោកប៉ាន់ចន្ទរឿនជាប្រធានមជ្ឈមណ្ឌលទស្សនវិជ្ជាអនុវត្តនិងសិលធម៌កម្ពុជាដែលបានចំណាយពេលផ្ដល់បទសម្ភាសបាទសូមថ្លែងអំណរគុណសូមជម្រាបលាបាទសូមអរគុណបាទទស្សនវិជ្ជាមុននឹងបញ្ចប់កម្មវិធីព័ត៌មានរបស់ទូរទស្សន៍អនឡាញ VD ខ្ញុំសូមសង្ខេបព័ត៌មានសំខាន់សំខាន់ដែលមានដូចតទៅបាទនៅប៉ុន្មានថ្ងៃនេះគណៈបកប្រជាធិបតេយ្យមូលដ្ឋានដែលជាគណៈបកមួយដែលចូលរួមប្រគួតនៅពេលបោះឆ្នោតខាងមុខនោះបានប្រៀបធៀបលក្ខណៈពិសេសពីថ្នាក់ដឹកនាំរបស់ខ្លួនគឺលោកយ៉ងសាំងកុមារទៅនឹងមេដឹកនាំគណៈបកកាន់អំណាចគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប៉ុន្តែការប្រៀបធៀបនេះបានជំរុញឲ្យមានប្រតិកម្មពីលោកនាយករដ្ឋមន្ត្រីនៅថ្ងៃនេះបាទតម្លៃប្រេងឥន្ធនៈនៅលើទីផ្សារកម្ពុជាបច្ចុប្បន្នកំពុងតែបង្កការលំបាកដល់ប្រជាពលរដ្ឋខណៈដែលពលរដ្ឋកំពុងតែមានការបារម្ភនោះនាយករដ្ឋមន្ត្រីកម្ពុជានៅថ្ងៃនេះបានប្រកាសថារដ្ឋាភិបាលបានរៀបចំវិធានការថ្មីដើម្បីបញ្ចុះតម្លៃសាំងដោយថាចាប់ពីថ្ងៃទី1ខែកក្កដាខាងមុខតម្លៃសាំងនៅលើទីផ្សារកម្ពុជាទាំងអស់នឹងចុះបាន160រៀលបាទធនាគារពិភពលោកបានសម្រេចផ្តល់កម្ចីឥតការប្រាក់បន្ថែមចំនួន110លានដុល្លារដើម្បីអភិវឌ្ឍនិងបង្កើនគុណភាពផ្លូវជាតិលេខ4ពីរាជធានីភ្នំពេញទៅខេត្តព្រះសីហនុតាមរយៈសេចក្តីប្រកាសមួយកាលពីម្សិលមិញធនាគារពិភពលោកអះអាងថាក្រោមជំនួយហិរញ្ញប្បទានបន្ថែមនេះបណ្តោយផ្លូវជាតិលេខ4ដែលមានចម្ងាយ200គីឡូម៉ែត្រនឹងត្រូវបង្កើនគុណភាពប្រសើរជាងមុនតាមរយៈការអ៊ុតកៅស៊ូថ្មីរៀបចំឡើងវិញនៅចិញ្ចើមផ្លូវទាំងសងខាងការដាក់លូបង្ហូរទឹកនិងធ្វើស្ពាននៅតំបន់ងាយលិចទឹកនៅតាមដងផ្លូវនេះyou
បាទទស្សនិកជនជាទីមេត្រីកម្មវិធីព័ត៌មានរបស់ទូរទស្សន៍អនឡាញ VOD ដែលបានផ្សាយជូនទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះខ្ញុំបាទសូមអរគុណសូមជម្រាបលា